តើខ្ញុំបានធ្វើអីខ្លះនៅក្នុងដំណើរការបិទបោះខ្ញុំបន្ទាប់ពីខ្ញុំអួតបន្ទាប់ពីខ្ញុំអួតពី home education ណាបន្ទាប់ពីខ្ញុំអួតពីខ្លួនខ្ញុំតើខ្ញុំបានធ្វើអីខ្លះនៅក្នុងដំណើរការបិទបោះខ្ញុំបន្ទាប់ពីខ្ញុំអួតបន្ទាប់ពីខ្ញុំអួតពី home education ណាបន្ទាប់ពីខ្ញុំអួតពីខ្លួនខ្ញុំណាចឹងខ្ញុំអួតទាំងអស់ណាខ្ញុំអួតពី home education ផងខ្ញុំអួតពីខ្លួនខ្ញុំផងដើម្បីឲ្យគាត់ trust ណាអញ្ចឹងតើខ្ញុំធ្វើម៉េចដើម្បីចំបិតកាលុកជាមួយគាត់ដើម្បីឲ្យគាត់សម្រេចចិត្តចោះជាសមាជិករបស់ home ទី1ខ្ញុំចែករំលែកអីគេខ្ញុំចែករំលែក reference សិនចឹងហ៎ reference ខ្ញុំចែករំលែកបងប្អូនសង្កេតទេតើហេតុអីបានខ្ញុំយកបងលីណាទៅនិយាយហេតុអីបានខ្ញុំយកបងសុផាត់ទៅនិយាយហេតុអីបានខ្ញុំយកពួកគាត់ទៅនិយាយហេតុផលទី1គាត់គឺដោយសារបងគាត់ណាគាត់លក់ថ្នាំពេទ្យចឹងហ៎ខ្ញុំនិយាយបាទជុំវិញបាញ់ឈើច្រើនជាងដឹងក៏លោកដើមពេទ្យបងខ្លះគាត់ជាអ្នកបង្កើត clinic អញ្ចឹងនៅក្នុងវិស័យអីគេវិស័យជាមួយគ្នាអញ្ចឹងគាត់មានអារម្មណ៍ខ្មិចពេលខ្ញុំនិយាយមនុស្សក្នុងវិស័យរបស់គ្នាអញ្ចឹងហេតុអីបងខ្ញុំយកបងលីណាទៅនិយាយហេតុអីខ្ញុំបងយកបងសុផាត់ទៅនិយាយអត់យកបងប៉ូលីទៅនិយាយព្រោះបងប៉ូលីគាត់ខាងសុខភាពដែរបើថាខ្ញុំអត់ចូលគាត់ទៅនិយាយដោយសារគាត់មិនមែនជាអ្នក real វិស័យ doctor គ្រូពេទ្យព្យាបាលទេគាត់ថាជាវិស័យអាហារបំប៉នយកអត់ស៊ីគ្នាទេអញ្ចឹងហ៎អញ្ចឹងកន្លែងនេះយើងធ្វើបែបហ្នឹងដើម្បីអីគេយើងសុខធ្វើឡើងដើម្បីគាត់មានអារម្មណ៍ថាគាត់អាចមាន network ប៉ិតប្រកបនៅក្នុងហ្នឹងណាគាត់អាចមានមនុស្សដែលអាចប្រឹក្សាយោបល់ជាមួយនឹងគ្រាបានក្នុងវិស័យស្តៀងគ្រាទៅបីបោសុផាត់ក៏ព្យាបាលទូទៅបងឯងគ្រូពេទ្យខាងពេទ្យថ្មីនៃដូចគ្នាបងសំអាតបងអាងនេះគាត់ខាងអីគេកូនក្មេងមើលទៅអូខេជជែកគ្នាបានទេជជែកគ្នាបានជួយគ្នាបានអូខេអញ្ចឹងចំណុចទី1គឺខ្ញុំជុំយើងប្រវាយ testimony ឲ្យគាត់មួយអូខេពីចំដោយ home location ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនឹងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144